ដេកនៅផ្ទះ ឈ្មោះបុផារាល់ថ្ងៃខ្ញុំអត់ធ្វើការងារអីទេខ្ញុំដេ ហើ ក យ ស៊ីដេក ម៉ាក់ ស៊ី ធ្វើអាហារឲ្យបាយឲ្យចានឆ្នាំងសុកស្រួលអត់ចង់ទេណែចង់មកអាណែណែកង់ក្រាងហើយដាក់តង់ដេកអញ្ចឹងទៅហើយហាលភ្លៀងហាលអីអើយអ្នកខ្លះអស់អាវអស់អីហើយហើយអ្នកខ្លះក៏ វាចង់វិលមុខ ហើយអ្នកខ្លះហ្នឹងគឺនៅក្នុងតង់ក្នុងអីក៏មានប៉ុន្តែវាអានេះគេហៅថាវារសជាតិនៃជីវិតណាវាថ្មីហើយវា ទៅ ប្លែក មកហើយក៏អត់កើតដែរក៏ព្រឹកចាំព្រឹកចាំឈឺ មានតែខ្លះសេតឬខូចទូរស័ព្ទអត់បាយអត់ទឹកម៉ាក់អីក៏មានដែរអើយ ហ្នឹងហើយមកមិនតាមអី ជាជីវិតថ្មី ចានៅយុគ ជាជី ទៀត វិតថ្មីនៅលើទឹកដីកោះកុងក្រៅប្លែកប្លែកប្លែកមែនតើប្លែកអារម្មណ៍មែនតើហ្មងនេះជាលើកទី1ណា ខ្ញុំដល់ស្អែកហាតង់ តែបងតង់ឲ្យជួបរសជាតិភ្លៀងបែបហ្នឹងគឺលើកទី1ហ្មង អស់កម្លាំងណា។